ជម្រាបសួរខ្ញុំឈ្មោះវណ្ណាខ្ញុំមកពីប្រទេសកម្ពុជាហើយនៅថ្ងៃនេះគឺខ្ញុំនៅក្នុងប្រទេសអ៊ីស្រាអែលហើយខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានមកស្នាក់នៅទីនេះនៅពេលដែលខ្ញុំមកប្រទេសអ៊ីស្រាអែលជាដំបូងនៅក្នុងតំបន់អារ៉ាវ៉ាគឺវាជាតំបន់វាខ្សាច់ដែលវាមិនអាចក្នុងការដាំដំណាំកសិកម្មបានឡើយដោយសារយើងមើលទៅលើដីទៅលើអាកាសធាតុក៏ក្តៅទៅលើទឹកទៀតក៏ខ្វះខាតប៉ុន្តែអាចធ្វើទៅរួចនេះគឺជាបច្ចេកវិទ្យាដែលប្រទេសអ៊ីស្រាអែលអាចធ្វើបានសូមអរគុណ